បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់ខេមខា168ទាំងអស់ជាទីគោរពរាប់អានបាទវិលមកជួបគ្នាសាច់ជាថ្មីអរគុណបងប្អូនដែលបានចូលមកទស្សនារាល់ការផ្សាយរបស់យើងខ្ញុំបាទនៅក្នុងវីដេអូនេះនិយាយគ្នាអំពី Toyota Prius មួយគ្រឿងទៀតបងប្អូនណា Toyota Prius 05 half full បងប្អូនពាក់កណ្ដាលពេញឡានពណ៌ប្រផេះស្អាតធានាឡានរត់ស្រួលបាទប្រអប់លេខគ្រឿងក្រោមអីគឺហាប់គឺក្រោមហាប់ដែនល្អប្រអប់លេខដំណើរការស្រួលនិយាយរំប្រព័ន្ធភ្លើងហ្វ្រាំងអីគឺដំណើរការអត់មានបញ្ហាទេអាគុយក៏យ៉ាងដែរបាទផ្លាកលេខ PAK បាទផ្លាកលេខខ្ពស់ដែរផ្លាកលេខហើយធានាជូនរឿងឯកសារអីគឺថាมันមានបញ្ហាទេគឺគ្រប់ទាំងអស់ហើយឡានដំណើរការស្រួលហើយលក់តម្លៃធូរថ្លៃមែនទែនគឺត្រឹមតែ8900ដុល្លារទេ half full 05បងណាអញ្ចឹងបើបងប្អូនចង់បានអាចចំណេញដំណងតាមរយៈលេខទូរស័ព្ទបានលេខម្ចាស់ឡានដែលខ្ញុំបានទៅសេនៅនឹងចំណងជើងគឺបងប្អូនអាច call ទៅបានហើយចំពោះតម្លៃហ្នឹងបងប្អូនអាចនិយាយជាមួយម្ចាស់ឡានផ្ទាល់បានអាចនិយាយគ្នាបានខ្លះទៀតដែរអូខេអញ្ចឹងអរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយ like នៅវីដេអូហើយចំពោះបងប្អូនណាដែលមិនទាន់បាន subscribe ទេសូមជួយ subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៅក្នុងឡានលក់ប្រចាំថ្ងៃអរគុណច្រើនជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ